គ្រូផ្ញើជូន quote ជាភាសាអង់គ្លេសដែលមានអត្ថន័យគួរឲ្យយើងចងចាំហើយយើងអនុវត្តតាមពិតទៅ quote នេះមានលក្ខណៈសាមញ្ញទេហើយលោកគ្រូគិតថាបើសិនណាជាលោកគ្រូមិនលើកយកមកបកស្រាយជូនក៏អ្នកនរគ្នាយល់ដែរប៉ុន្តែដោយសារលោកគ្រូគិតបែបនេះថាការសរសេរជាភាសាអង់គ្លេសនេះល្អហើយដោយសារលោកគ្រូត្រូវការប្រើប្រាស់ពាក្យនេះជាប្រចាំជាមួយនឹងកូនសិស្សរបស់លោកគ្រូចឹងហើយបានជាលោកគ្រូលើកយកមកនិយាយទៅដើម្បីឲ្យ quote នេះឬក៏កំណត់អប់រំនេះគឺត្រូវបានrecord បាទចូលនៅក្នុង clip នេះហើយក្នុងពេលទៅមួយនៅពេលទំនេរគឺនិស្សិតទាំងអស់គ្នាក៏អាចស្ដាប់បានលោកគ្រូក៏អាចរំលឹកខ្លួនឯងបានដែរអញ្ចឹងមានន័យថាយើងចំណេញទាំងអស់គ្នាលោកគ្រូធ្លាប់បានលើកឡើងច្រើនហើយថាការងារទាំងឡាយទាំងពួងបើយើងគិតថាយើងចាំមានពេលវេលាទំនេរតែម្ដងគឺមិនមានទេលោកគ្រូបកស្រាយច្រើនហើយសូមមិនលើកឡើងវិញទេឲ្យថាចាំខ្ញុំមានពេលទំនេរចាំខ្ញុំធ្វើការងារនោះឲ្យបានសម្រេចតែម្ដងគឺប្រហែលជាលទ្ធភាពនេះពិបាកបន្តិចនៅក្នុងពេលបច្ចុប្បន្នពីព្រោះមនុស្សម្នាក់ចាប់តាំងពីព្រះអាទិត្យរះរហូតដល់ព្រះអាទិត្យលិចគឺភាសាអង់គ្លេសថា to be as busy as a bee មានន័យថារវល់ដូចឃ្មុំអញ្ចឹងមានន័យថារវល់មែនតែម្ដងអ្នកខ្លះក៏រវល់ពិតអ្នកខ្លះក៏មិនសូវរវល់តែយល់លេសធ្វើជារវល់អញ្ចឹងសំខាន់គឺវាមិនមែនរឿងថាតតែយើងមានពេលទេប៉ុន្តែយើងត្រូវចេះឆ្លៀតពេលអត់ទេប៉ុណ្ណឹង it's not about having time it's about making time អញ្ចឹងរឿងពេលឲ្យទំនេរហ្មងអត់ទេប៉ុន្តែយើងព្យាយាមចេះឆ្លៀតពេលបាទចេះឆ្លៀតពេលការរំលឹកមេរៀនក្តីការធ្វើ commentary ទុកក្តីការស្ដាប់ការបញ្យល់បកស្រាយរបស់លោកគ្រូឬក៏របស់អ្នកជំនាញណាមួយក្តីឆ្លៀតបាទ15មិនិត30មិនិតគឺយើងអាចធ្វើបានបាទក្រោកពីដំណេកមុនចូលគេងឬក៏មានពេលខ្លះលោកគ្រូសូមអធិស្ឋានថាវាមិនសូវប្រូភាសាបន្តិចលើការលើកឡើងករណីនេះសូម្បីតែចូលបន្ទប់ទឹកក៏យើងអាចស្ដាប់បានដែរអត់មានខុសឆ្គងអីទេបាទអញ្ចឹងគឺនេះហើយគឺជាមធ្យោបាយដែលលោកគ្រូបញ្ជាក់ជូនថាវាជារបៀបនៅក្នុងការឆ្លៀតពេលគំនិតអប់រំនេះគេបានសរសេរបែបនេះលោកគ្រូអាន2ដងដើម្បីលោកគ្រូក៏ចាំខ្លួនឯងដែរហើយពេលទំនេរលោកគ្រូចាក់ស្ដាប់ខ្លួនឯងឡើងវិញដែរទៅក៏អាចខួរក្បាលនឹងវា absorb នៅអ្វីដែលយើងឮរាល់ថ្ងៃបាទហើយយកទៅផ្សព្វផ្សាយបន្តដល់កូនសិស្សទាំងអស់គ្នា No one is too busy in this world No one is too busy in this world នៅក្នុងពិភពលោកនេះអត់មានណារវល់ជាងណាទេ We all have the same 24 hours We all have the same 24 hours យើងមានពេល24ម៉ោងដូចគ្នាមួយថ្ងៃ24ម៉ោងណា It's all about priorities ប៉ុន្តែវាគឺជារឿងពាក់ព័ន្ធជាមួយនឹងការកំណត់អាទិភាពនៃការងារតែប៉ុណ្ណោះពាក្យអាទិភាពនៃការងារហ្នឹងមានន័យថាយើងធ្វើការងារណាមុនមកខាងធ្វើការងារណាមុនតែប៉ុណ្ណោះឲ្យអ្នកណាមាននៅក្នុងមួយថ្ងៃ25ម៉ោង26ម៉ោងគឺបុគ្គលហ្នឹងមិនមានទេព្រោះម្នាក់គឺ24ម៉ោងដូចគ្នាអញ្ចឹងនៅក្នុងកម្រិតអប់រំនេះមានន័យថាពីណាក៏រវល់ដែរហើយពីណាក៏មាន24ម៉ោងដែរប៉ុន្តែហេតុអីបានជាគេចេះឆ្លៀតបានហើយយើងឆ្លៀតមិនបាននោះគឺមកពីគេចេះកំណត់ចេះ set priority គេ prioritize thing to do first and to do later គេកំណត់អាទិភាពនៃការងារតើការងារណាដែលគេត្រូវធ្វើមុនការងារណាដែលគេត្រូវធ្វើកណ្ដាលការងារណាដែលគេធ្វើចុងក្រោយអញ្ចឹងជាថ្មីម្ដងទៀតយក clear នេះយកទៅស្ដាប់ហើយទន្ទិញដើម្បីជៀសវាងអ្នកនរគ្នាចេះតែលើកហេតុផលថាខ្ញុំមិនមានពេលវេលាទេលោកគ្រូវិសារវល់ចេះរវល់ចុះជាដើមអញ្ចឹងយក clear ពីរហ្នឹងយកទៅពិចារណាទី1 No one is too busy in this world we all have the same 24 hours it's all about priorities អាទិភាពណាកុំច្រឡំអត្ថិភាពអដាក់ស្រៈអាតួដាក់ស្រៈអេភួស្រៈអានិងពោអាទិភាពមានន័យថាអ្វីៗដែលយើងទទួលបានមុនធ្វើមុនចាត់ទុកថាវាសំខាន់មុនអូខេហើយនឹងមួយទៀតលោកគ្រូធ្លាប់បាននិយាយហើយ It's not about having time it's about making time មិនមែនរឿងអត់ពេលទេរឿងឆ្លៀតពេល Got it? Okay